កាន់តែតក់ស្លុតទៀតហើយពេលនេះអ្នកនាងខ្ញុំបានបង្ហើបប្រាប់ពីស្ថានភាពជំងឺប្តីនិងបានបួងសួងសុំរឿងមួយអស់លោកអ្នកនាងនិងប្រិមិត្តជាទីមេត្រីលោកអ្នកគឺបានជ្រាបហើយការពីយប់មិញនេះនៅក្នុងពេលដែលកំពុងឡាយអ្នកនាងខ្ញុំនិងស្វាមីដែលឡាយលក់នៅផលិតផលនានាប្រកបទៅដោយស្នាមញញឹមស្រាប់តែនៅចុងម៉ោងស្វាមីរបស់អ្នកនាងគឺលោកកៃដោត្រូវបានមានជំងឺរើឡើងភ្លាមភ្លាមតែម្ដងបណ្ដាឲ្យលោកវិកមាត់ប្រកាច់នៅនឹងកន្លែងឡាយតែម្ដងបន្ទាប់មកបានបញ្ជូនទៅមន្ទីរពេទ្យនិងបានជួយសង្គ្រោះរួចរាល់ហើយរងចាំតែលទ្ធផលស្កេនខួរក្បាលមើលដែលឡាយការពីប្រមាណនាទីមុននេះផងដែរអ្នកនាងខ្ញុំបានបង្ហោះនៅលើផេកផ្លូវការរបស់ខ្លួនបានរៀបរាប់ថាសូមបុណ្យដែលខ្ញុំធ្លាប់សាងជួយប្តីខ្ញុំកុំឲ្យដល់ថ្នាក់វះកាត់ខួរក្បាលអីលោកអើយលោកអះណិតដល់គ្រួសារខ្ញុំផងទាំងនេះគឺសពបញ្ជាក់ថាស្ថានភាពជំងឺរបស់លោកកៃដោគឺប្រហែលជាមានបញ្ហាធ្ងន់ធ្ងរហើយទើបអាចឈានដល់ការវះកាត់តែបើសិនជាមិនដល់ការវះកាត់នោះទេគឺជារឿងប្រសើរមែនទែនព្រោះថាពេលនេះផងដែរក្រុមគ្រួសារជាពិសេសអ្នកនាងខ្ញុំគឺបានបងបួងសួងគុណបុណ្យចាសូមឲ្យយ៉ាងណាយ៉ាងណីគឺកុំឲ្យដល់ថ្នាក់វះកាត់ខួរក្បាលអីព្រោះយើងដឹងហើយការវះកាត់ខួរក្បាលគឺជារឿងដែលប្រថុយនិងចំណាយនៅថវិកាច្រើនមែនទែនបាក់ក្រឡេកទៅមើលខមមិនរបស់ប្រិមិត្តជើងមួយចំនួនបានក៏បានជូនពរទៅដល់អ្នកនាងខ្ញុំនិងលោកកៃដោផងដែរសូមឲ្យគ្រោះធំលើកនេះអាចជៀសផុតផងចុះហើយយើងទាំងអស់គ្នាគឺគ្មានអ្វីក្រៅពីពាក្យពេចន៍ជូនពរទៅដល់អ្នកនាងខ្ញុំនោះទេនឹងរងចាំតាមដានមើលបន្តទៀតថាតើស្ថានភាពរបស់លោកកៃដោនឹងត្រឡប់ទៅជាល្អវិញឬក៏អាចឈានទៅដល់ការវះកាត់ខួរក្បាលសម្រាប់ព័ត៌មានខ្លីនឹងខ្ញុំសូមបញ្ជាក់ត្រឹមតែប៉ុណ្ណេះមានអ្វីអាប់ដេតជាបន្តទៀតនឹងខ្ញុំនឹងលើកយកមកបង្ហាញជូនដល់អស់លោកអ្នកនាងនៅក្នុងពេលនេះតាមដាន News សូមអរគុណសូមជម្រាប